បងប្អូនអើយនេះលើកទី1ហើយឡើងដល់មជូររួចអាដែលហ៊ានឡើងទេនិយាយត្រង់និយាយត្រង់បងប្អូននេះផ្លែមជូរលោកកាពេបងប្អូនអើយមជូរទុំហ៎ឃើញអត់ខ្លាចប្រពន្ធទៅវិញអត់មានមជូរទុំបេះមជូរម៉ាំងខ្លាចត្រូវមើលប្រពន្ធនេះឃើញអត់បងប្អូនពីរបីនាក់នៅឡើងបេះមជូរច្រើននៅផ្លែលក្តាំងបងប្អូនញឿផងផងនេះកាន់កាមេរ៉ាផងញឿលើតុកឃើញអត់បងប្អូននោះបងប្អូនឃើញអត់អូមិនចង់តែដូចរៀងញើតខ្លាចខ្លាចនេះមើលសាកទាញរូបបេះទៅបានណាជ្រុលតលើងហើយតែសូហ៊ានឡើងដើមឈើទេបងប្អូនអើយឃើញអត់អូផ្លែល្អណាស់បងប្អូនអើយគូលវិញអានេះបោះសាធារណៈទេបងប្អូនអត់មានបោះនេះសុនតួទេបងប្អូនដើមជូរនេះនៅតាមមិត្តផ្លូវបងប្អូនបេះបានសេរីបងប្អូននេះឃើញអត់បងប្អូនឃើញអត់ឡើងពី3នាក់នេះឡើងឃើញអត់លើកទី1បងប្អូនឡើងដើមជូររួចសូហ៊ានឡើងដើមឈើទេយេបងប្អូនខ្ញុំធ្វើវាបានសម្រេចហើយបងប្អូនវ៉ាវបងប្អូនឃើញអត់3ថង3នាក់បងប្អូនបងប្អូន2នាក់ជួយបេះបងប្អូន ហែកក្រៀងថត បងប្អូននេះបានប្តីបេះមជូរអយអលខេខៈទេលើកទី1បងប្អូននេះឃើញញឹមលប្រព្រាយនេះហ៊ានឡើងដើមឈើទេនេះបានបងប្អូន2នាក់ជួយបេះផងទេនេះមកក្រុងបងប្អូនបងប្អូននេះល្អណាស់ទុំបងប្អូននេះ មិនយកទេអត់ចាប់ ឡើងញើដៃញើជើងទៅតបណាបងប្អូនចុះមកថ្ងៃនេះប្រពន្ធគេស្បាយចិត្តបានសម្រេចឲ្យបានប្តីធ្វើបានសម្រេច។